ដើម្បីរក្សាបុគ្គលិកក៏ធ្វើការបានយូរយើងប្រោតទៅលើ3ចំណុចចំណុចទី1គឺប្រាក់ខែល្អកន្លែងធ្វើការល្អជាមួយនឹងអនាគតល្អប្រាក់ខែល្អបានន័យថាយើងផ្ដល់ប្រាក់បៀវត្សជាមួយនឹងអត្ថប្រយោជន៍មួយដែលអាចទ្រទ្រង់ជីវភាពរស់នៅរបស់គាត់កន្លែងធ្វើការល្អបានន័យថាមិត្តរួមការងារហ្នឹងគឺល្អចុះសម្រុងគ្នាឋានៈដឹកនាំរបស់គាត់គឺយកចិត្តទុកដាក់ដល់ភាពកក់ក្ដៅហើយក្រុមហ៊ុនគឺមានគោលការណ៍ច្បាប់ទម្លាប់ច្បាស់លាស់រឹងមាំអនាគតល្អបានន័យថាយើងមានបង្កើតជាថ្នាក់បង្រៀនដើម្បីឲ្យគាត់អាចពង្រឹងទៅលើជំនាញនិងចំណេះបទពិសោធន៍របស់គាត់ហើយបន្ថែមពីនោះគឺយើងមានផ្ដល់ជាឱកាសដើម្បីគាត់អាចលូតលាស់ទាំងទូនាទីទាំងប្រាក់ខែសមិទ្ធផលដែលខ្ញុំមានមោទនភាពជាងគេក្នុងរយៈពេល10ឆ្នាំនេះគឺទី1ការបំពេញក្តីសុខរបស់អតិថិជនបាទទី2គឺការប្រើប្រាស់មកខលជាមូលដ្ឋានដើម្បីចូលការងារសង្គមបាទឧទាហរណ៍ដោយការដែលយើងបានទៅជួយប្រជាពលរដ្ឋជាង 4,000 កុសាដែលគាត់រងគ្រោះពីទឹកជំនន់ជាដើមទី3គឺការជួយផ្សព្វផ្សាយអំពីប្រទេសកម្ពុជារបស់យើងឲ្យអន្តរជាតិគេស្គាល់តាមការចូលរួមប្រកួតហើយឈ្នះកម្មវិធីផ្សេងៗនៅលើឆាកអន្តរជាតិទី4អ្វីដែលខ្ញុំមានមោទនភាពជាងគេនោះគឺការចូលរួមកសាងធនធានមនុស្សជាច្រើននៅក្នុងស្រុកដែលពួកគាត់ចូលមកក្នុងខយដំបងជាការងារទី1ហើយចេញពីខយទៅវិញខ្លាយទៅជាឋានៈដឹកនាំនៅក្នុងក្រុមហ៊ុននិងស្ថាប័នជាច្រើននៅក្នុងប្រទេសយើងសុភាសិតមួយដែលខ្ញុំតែងតែយកមកប្រើប្រាស់ពេលខ្ញុំធ្វើការពិចារណាទៅលើការគិតមួយមួយគឺគិតឲ្យបានវែងឆ្ងាយតែកុំគិតច្រើនគិតឲ្យបានវែងឆ្ងាយបានន័យថាការសម្រេចចិត្តឬក៏ជ្រើសរើសសម្រេចចិត្តដែលយើងចង់ធ្វើនឹងវាអាចនាំយើងទៅរកគោលដៅរបស់យើងឬក៏ទៅកាន់តែគៀកគោលដៅរបស់យើងឬក៏អត់ប្រសិនបើការសម្រេចចិត្តនោះវាពុំត្រូវទិសជាមួយនឹងគោលដៅរបស់យើងទេយើងត្រូវតែរកជំរើសផ្សេងផ្នែកទី2គឺកុំគិតច្រើនពេកពីព្រោះពេលណាដែលយើងគិតច្រើនពេកវានឹងធ្វើឲ្យយើងមើលឃើញឧបសគ្គច្រើនហានិភ័យច្រើនបញ្ហាច្រើនហើយការមើលឃើញទាំងអស់នោះវានឹងធ្វើយើងបាក់ទឹកចិត្តនៅក្នុងការបន្តដំណើរទៅមុខទៀតឧទាហរណ៍ប្រសិនបើយើងសម្រេចចិត្តថាយើងគួរតែបើកហាងតែគុជហើយយើងនៅសាមញ្ញជាមួយនឹងការភ័យខ្លាចតិចបើកហាងតែគុជហើយគ្មានបុគ្គលិកមកបម្រើការងារតិចរទីតាំងបើកបានតិចគូប្លង់ហាងមកមិនស្អាតតិចសាងសង់ទៅមិនបានល្អគិតចង់គាត់ឡើងទៅយើងនឹងចាប់អារម្មណ៍រីរ៉ែចិត្តហើយដល់ពេលនោះបើកហាងតែគុជមួយគឺឡើងចាញ់ហើយប្រសិនបើការបើកហាងតែគុជនឹងវានាំយើងទៅរកគោលដៅរបស់យើងបានយើងត្រូវតែរកវិធីដើម្បីធ្វើយ៉ាងម៉េចបើកហានតែគាត់នោះឲ្យបានយើងតាំងចិត្តថាជួបឧបសគ្គកន្លែងណារំសាយឧបសគ្គកន្លែងហ្នឹងជួបផលលំបាកកន្លែងណាដោះស្រាយផលលំបាកកន្លែងហ្នឹងប្រសិនជាយើងនៅគិតច្រើននៅរៀបរៀងចិត្តច្រើននៅសំញាំច្រើនសំបីតែការចេញដំណើរក៏យើងមិនអាចធ្វើបានដែរអ្វីដែលធ្វើឲ្យខ្ញុំមានសម្ពាធជាងគេជាអ្នកដឹកនាំគឺពេលដែលដឹងថាមនុស្សនៅជំនាន់ខ្លួនរបស់យើងគេផ្ញើជីវិតនិងផ្ញើអនាគតរបស់គេដោយសារគេគិតថាយើងឆ្លាតជាងគេវៃជាងគេពូកែជាងគេដឹងជាងគេហើយការសម្រេចចិត្តរបស់យើងគឺនឹងនាំគេទាំងអស់គ្នាទៅរកភាពជោគជ័យភាពរីកចម្រើនដែលក្នុងពេលតែមួយនោះការពុតទៅគឺយើងខ្លួនឯងអត់ដឹងច្បាស់ថាការសម្រេចចិត្តរបស់យើងនឹងគឺវាត្រូវឬក៏ខុសជួនកាលយើងអាចសម្រេចចិត្តត្រូវយើងនាំផ្លែផ្កាយើងនាំភាពរីករាយដល់គេប៉ុន្តែជួនកាលយើងក៏អាចធ្វើការសម្រេចចិត្តខុសដែលយើងអាចនាំការខាតបង់នាំហានិភ័យដល់ជីវិតគេហើយការជឿទុកចិត្តរបស់គេមកលើយើងពេលដែលយើងខ្លួនឯងមិនប្រកបជានឹងហើយ